តោះបងប្អូនទាំងអស់គ្នា ថ្ងៃនេះយើងបន្តទៅទៀត បាទ វីដេអូមុនយើងបានរៀនអំពីការតាំងនិមិត្តសញ្ញា sigma។ អញ្ចឹងថ្ងៃនេះយើងបន្តទៅទៀត គឺយើងចូលទៅដល់ បាទ រូបមន្តមួយចំនួនណា តាក់ទងជាមួយនឹង sigma ហើយជាមួយនឹងលក្ខណៈ បាទ។ អញ្ចឹងយើងនាំគ្នាមើលឡើងវិញណា បាទ បើសិនណាបើខ្ញុំមាន sigma បាទ k ស្មើ1រហូតដល់ n នៃ u k មានន័យថាយើងជំនួស n ស្មើ1ចូលទៅជា u 1បូក u 2បូកចុចចុច បាទ បូកទៅដល់ u ចុងក្រោយគឺ u n ណា បាទ។ អញ្ចឹងនៅក្នុងនេះគឺអ្នកនរគ្នាត្រូវស្គាល់អំពីលក្ខណៈរបស់ sigma មួយចំនួនណា បាទ។ ឥឡូវយើងនាំនេះមកមើលទាំងអស់គ្នា គឺលក្ខណៈ sigma នៅក្នុងលក្ខណៈ sigma នេះ គឺបើយើងមាន sigma នៃ k ស្មើ1រហូតដល់ n នៃចំនួនថេណា បាទ ចំនួនថេគឺវាស្មើជាមួយនឹង មានន័យថាយើងយកចំនួនលេខ1ចូលនេះ កន្លែងនេះអត់មានសន្ទុះ k ទេណា ចំនួនលេខ k ស្មើ1នេះនៅសេ sigma ហ្នឹងបូកហើយ k មក2នៅតែសេដដែល បូក sigma បូករហូតទៅដល់លេខគេបាសនេះ អញ្ចឹងទៅដល់សេហ្នឹងគឺចំនួន n ដង បាទ។ អញ្ចឹងលទ្ធផលវានឹងស្មើនឹង n សេ បាទ។ នេះគឺជាលក្ខណៈ sigma ទី1។ មួយទៀតគឺ sigma នៃ k ស្មើលេខ1រហូតដល់ n នៃ c a k អញ្ចឹងករណីនេះមានន័យថារាល់ចំនួនថេអ្នកនរគ្នាអាចទាញវាចេញក្រៅបាន គឺទាញអក្សរ c នេះគឺយើងទាញវាចេញក្រៅ គឺ c បាទ sigma នៃ k ស្មើ1រហូតដល់ n នៃ a k បាទ។ នេះមានន័យថារាល់ចំនួនថេហើយយើងអាចទាញចេញបាន យើងអាចបកស្រាយបានបន្តិចណា បើយើងចង់បកស្រាយខ្ញុំបញ្ជាក់បន្តិចបានគឺបកស្រាយធ្វើម៉េចថ្ងៃហ្នឹង គឺអ្នកនរគ្នាប្រើលក្ខណៈមួយ គឺជំនួសមកគឺឲ្យ k ស្មើ1ទៅជា CA1 បូកឲ្យ k មក2ទៅ CA2 បូកចុចចុចរហូតទៅដល់ C ស្មើ n បាទ ដល់ n ទៅ CAN។ អញ្ចឹងយើងទាញ C ជាកតាមក បាទ សល់ A1 បូក A2 បូកចុចចុចបូកដល់ AN។ អញ្ចឹងកន្លែងនេះអ្នកនាងសរសេរ C អានេះដាក់ sigma នៃ k ស្មើ1រហូតដល់ n នៃ AK វិញ នេះគឺជាលក្ខណៈដែលយើងស្រាយណា បាទ។ អញ្ចឹងលក្ខណៈយើងប៉ុណ្ណឹង ទី3 បាទ យើងចូលដល់លក្ខណៈទី3 គឺជាលក្ខណៈ sigma នៃផលបូក បាទ k ស្មើ1រហូតដល់ n នៃ AK បូក BK។ ករណីនេះអ្នកនរគ្នាអាចផ្ដាច់ sigma បានណា គឺទៅជា sigma នៃ k ស្មើ1រហូតដល់ k ស្មើ1ដល់ n នៃ AK បូកជាមួយនឹង sigma នៃ k ស្មើ1រហូតដល់ n នៃ BK ត្រូវទេ បាទ។ នេះគឺជាលក្ខណៈរបស់ sigma បាទ។ អញ្ចឹងនៅក្នុងហ្នឹងគឺអ្នកនរគ្នាមើលបន្តិច បាទ ហេតុអីបានវាចេញអញ្ចឹង អ្នកនេះអាចជំនួស k មក1ចូលទៅជា A1 បូក B1 បាទ បូក A2 បូក B2 បាទ ឲ្យករណីឲ្យបូកចុចចុចរហូតដល់ AN បូក BN ត្រូវទេ បាទ។ អញ្ចឹងពេលហ្នឹងអ្នកនេះប្រមូលផ្ដុំណា គឺប្រមូល A អងបូក A ដឺហើយបូកចុចចុចដែរ បូកដល់ AN ដូចគ្នាដែរ គឺបូក B1 បូក B2 បូកចុចចុចរហូតដល់ BN ដូចគ្នាណា។ អញ្ចឹងអ្នកនេះអាចសរសេរ sigma បាន គឺ k ស្មើ1រហូតដល់ n នៃ AK បូកជាមួយនឹង sigma k ស្មើ1រហូតដល់ n នៃ BK។ អញ្ចឹងលក្ខណៈយើងអាចសរសេរបានបែបនេះណា បាទ។ អញ្ចឹងនៅក្នុងហ្នឹងគឺយើងបញ្ចូលដល់លក្ខណៈទី បាទ លក្ខណៈទី4 គឺលក្ខណៈទី4 គឺយើងមាន sigma k ស្មើ1រហូតដល់ n នៃC អង AK បូកជាមួយនឹង C ដឺ AK។ អញ្ចឹងអ្នកនេះកន្លែងរាល់ចំនួនថេយើងគឺអ្នកនេះអាចទាញចេញបានណា បាទ ទាញចេញបាន។ ខ្ញុំសុំសរសេរលក្ខណៈមកខាងក្រោមអញ្ចឹងណា បាទ គឺទាញអក្សរ C អងចេញមក បាទ គឺ k ស្មើ1រហូតដល់ n នៃ AK បូកជាមួយទាញ C ដឺចេញមក sigma k ស្មើ1រហូតដល់ n នៃបាទ នេះសុំទោសដាក់ BK មួយណា បាទ នៃ BK។ បាទអញ្ចឹងលក្ខណៈរបស់យើងគឺយើងចង់បាននៅអញ្ចឹងណាOK បាទហើយមានលក្ខណៈមួយទៀតគឺលក្ខណៈ sigma នៃ k ស្មើ1បាទរហូតដល់ n នៃ ak បូក bk ករណីនេះអ្នកនរគ្នាអាចពលាតវាសិនណាបាទពលាតតួសិនទៅគឺ sigma នៃ k ស្មើ1រហូតដល់ n អញ្ចឹងកន្លែងនេះទៅជា ak ការ៉េបូក 2ak bk បូកនឹង bk លើកវាជាការ៉េបាទហើយយើងបំបែកតាមលក្ខណៈ sigma ទី3ណាគឺ sigma នៃ k ស្មើ1បាទ k ស្មើ1រហូតដល់អីគេបាទ sigma នៃ k ស្មើ1រហូតដល់ n នៃ k ការ៉េហើយលេខ2នេះយើងអាចទាញចេញក្រៅណាបាទ sigma នៃ k ស្មើ1ដល់ n នៃ ak bk បាទហើយបូកជាមួយនឹង sigma k ស្មើ1រហូតដល់ n នៃ bk លើកជាការ៉េបាទនេះគឺជាលក្ខណៈ sigma មួយចំនួនដែលអ្នកនរគ្នាត្រូវចងចាំបានបន្ទាប់ពីអ្នកនរគ្នាដឹងលក្ខណៈរបស់ sigma រួចគឺយើងមកមើលទៅលើរូបមន្តមួយចំនួនណាបាទហើយកន្លែងនេះខ្ញុំអត់បានបកស្រាយទេគឺខ្ញុំដាក់រូបមន្តយកហើយអ្នកនរគ្នាត្រូវចងចាំបាទចំពោះរូបមន្តទី1គឺករណី1បូក2បូក3បូកចុចចុចរហូតដល់ n គឺរូបមន្តវាគឺបើរូបមន្តនេះគឺស្មើជាមួយនឹង n កតាជាមួយនឹង n បូក1លើ2អ្នកនេះអាចស្រាយវាដោយវាជាស្វីតនពន្ធណាបាទបើយើងបកស្រាយបន្តិចណាអាហ្នឹងគឺជាស្វីតនពន្ធបាទអញ្ចឹងអ៊ុយអស្មើ1 d ស្មើ1បាទអញ្ចឹងអ៊ុយ SN វាមិនស្មើប៉ុន្មានបាទវាមានចំនួន n តួស្មើនឹង n លើ2កតាអ៊ុយអងបូកអ៊ុយ n ចេះអញ្ចឹងអ៊ុយអងគឺលេខ1អញ្ចឹងវាទៅជា1បូកអ៊ុយ n គឺ n អញ្ចឹងយើងសម្រួលមកវានឹងចេញចេះហើយណាតោះនេះបាទអ្នកអញ្ចឹងកន្លែងនេះវាងាយស្រួលស្រាយចំពោះ S1 តែចំពោះ S2 យើងអាចស្រាយវាបានដែរតែដោយសារយើងប្រើទម្រង់1ស្វ័យគុណ p បូក2ស្វ័យគុណ p បូក3ស្វ័យគុណ p បូកចុចចុចបូករហូតដល់ n ស្វ័យគុណ p ណាតែឥឡូវខ្ញុំអត់ស្រាយទេគឺខ្ញុំគ្រាន់តែឲ្យគ្នាយើងចងចាំរូបមន្តបាទចំពោះករណីនេះយើងចង់សេ sigma ត្រូវសេ sigma k ស្មើ1រហូតដល់ n នៃ k បាទរូបមន្តនឹងស្មើប៉ុណ្ណឹងណាចំពោះអានេះវិញដូចគ្នាដែរគឺsigma k ស្មើ1រហូតដល់ n នៃ k ការ៉េបាទរូបមន្តវាគឺស្មើនឹងបាទស្មើជាមួយនឹង n កតា n បូក1ណាគឺដូចឥឡូវអញ្ចឹងបាទដូចឥឡូវអញ្ចឹងប៉ុន្តែយើងគុណថែម 2n បូក1បាទវាបែងយើងគឺ6ណាបាទ6មួយទៀតចំពោះអាករណីខាងក្រោមនេះគឺស្មើជាមួយនឹង sigma ដូចគ្នាដែរណាបាទស្មើជាមួយនឹង sigma ពី k ស្មើ1បាទ k ស្មើ1រហូតដល់ n នៃ k គីបណាអញ្ចឹងរូបមន្តវាគឺស្មើទី1នេះបាទលើកវាជាការ៉េគឺ n កតានឹង n បូក1បាទលើ2លើកវាជាការ៉េបាទនេះគឺជារូបមន្តមួយដ៏សំខាន់សម្រាប់យើងដោះស្រាយឬក៏ជាកណនាបាទកណនាតម្លៃនៃផលបូកកន្សោមមួយចំនួនណា។